ទ្រុងខាងក្រៅញ៉ែបានភោយច្បើងឲ្យទេ តែគាត់ថាមានទ្រុងច្បើងនៅខាងក្រៅអញ្ចឹងវាដេកខាងក្រៅអញ្ចឹងទៅហើយនេះខ្ញុំនាំទៅមើលទ្រុងខាងក្នុងវាអត់ឆ្ងាយពីនេះហ្មងទេហើយខែនេះខែភ្លៀងលើអីគោទៅចោលទៅទុកនៅខាងនោះវារៀងឆ្ងាយពេកដល់ពេលអញ្ចឹងធ្វើកន្លែងគៀននឹងទុកសម្រាប់ចាក់អីគោទៅទឹមចាក់បានមួយថ្ងៃដែរទេហើយនេះទ្រុងខាងក្នុងអត់ទាន់បានសម្អាតទេព្រឹកឡើងខ្ញុំម្លាយរវល់អត់ទាន់បានសម្អាតទ្រុងនេះទ្រុងខាងក្នុងដាក់ច្បើងឲ្យស៊ីអញ្ចឹងណាហើយរៀងញញអាចដែរដោយសារយើងអត់ទាន់បានសម្អាតនេះច្បើងគេមិនសូវស៊ីទេច្បើងឯនេះនៅបានមុងថ្មីអញ្ចឹងទៅរៀងក្រាន់បើបន្តិច វាអត់សូវមានមូសចូលវាគ្រាន់បើព្រោះកាលមុនដាច់ទៅថាមើលសិតតែមូសនេះមើលមូសច្រើនណាស់ណានៅហើពេញនឹងនៅឡើយព្រឹកឡើងហើយទ្រុងខាងក្រៅទ្រុងខាងក្នុងតិចទៀតខ្ញុំសម្អាតទ្រុងហ្នឹងចាំមើលវីដេអូក្រោយទៀតអរគុណសម្រាប់អ្នកមើលវីដេអូ។